If you're leaving, baby, let me down slowly. Let me down. ជួបគ្នាជាថ្មីទៀតហើយបាទជាមួយនឹង App Tnaot បាទមិនជាមួយនឹងសមាជិកហើយឥឡូវជួបគ្នាជាមួយនឹង App Tnaot បាទអូខេអញ្ចឹងឥឡូវនេះខ្ញុំមកធ្វើការ review ជាមួយនឹង App Tnaot សាជាថ្មីឡើងវិញដោយសារឥឡូវគេមាន promotion ពិសេសសម្រាប់ឱកាសវិធីបន់អំបុកសម្រាប់បខែខាងមុខវិធីបន់អំទូកយើងហ្នឹងគឺ App Tnaot បាន promotion នៃគេបើកឲ្យរហូតលុយសាថ្មីទៀតមកបាទអញ្ចឹងអ្នកនេះបញ្ញាប់រស់ឡើងឥឡូវ App Tnaot វាបានបើកឲ្យរហូតលុយទៀតហើយអ្នកនេះដឹងស្រាប់ទេថា App មួយនេះគឺពិតជាល្បីមែនតើកាលពីឆ្នាំទៅម្នាក់រហូតលុយពី App មួយនេះបានរហូតដល់រាប់រយដុល្លារអូខេឥឡូវ App មួយនេះបានបើកឲ្យរហូតលុយជាថ្មីឡើងវិញហើយអញ្ចឹងខ្ញុំមិនដឹងថាវានឹងបិទទៅវិញថ្ងៃណាទេឥឡូវគាត់តែដឹងថាវាបើករហូតលុយដល់ជាថ្មីឡើងវិញអញ្ចឹងអ្នកនេះរស់រាន់អូខេអញ្ចឹងអ្នកនេះអស់មកក្រោមមកនៅក្នុង page គេបានផុសហើយណាអូខេខ្ញុំទៅចូលមើលបានដឹងដែរបាទគេដាក់ថានិយាយថារង្វាន់សរុបមានរហូតដល់ទៅ$10,000បានឯនោះមិនតែប៉ុណ្ណោះអ្នកណែនាំមិត្តភ័ក្តិឲ្យប្រើប្រាស់ App Tnaot បាទនេះគេដាក់ទៀតហើយនេះបាទប្រើ App Tnaot ក៏ទទួលបានរង្វាន់ដែរបាទនៅចាំអីទៀត download និងប្រើប្រាស់ App Tnaot ដើម្បីទទួលបានការឈ្នះរង្វាន់យ៉ាងច្រើននេះទាំងអស់គ្នាអូខេឥឡូវគឺគេមានរហូតដល់$10,000អ្នកនេះមិនមែនធម្មតាទេគេចែកលុយរហូតដល់$10,000សម្រាប់វិធីបន់អំទូកនេះតែមិនមែនយើងចោះឈ្មោះយើងបាន$10,000ណាអូខេនៅនោះវាមានការចាប់រង្វាន់ចាប់អីចឹងទៅអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅកាន់មើលពីការចោះឈ្មោះទាំងអស់គ្នាឥឡូវគឺមុននឹងឈានដល់ការចោះឈ្មោះលេងជាមួយកម្មនៅរលុយជាមួយកម្មវិធី App Tnaot នេះខ្ញុំចង់ឲ្យអ្នកនេះជួយមកចុច subscribe នៅ channel Smart Techcom អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីនៅពេលដែលខ្ញុំផុសវីដេអូចេញទៅតែទៅមួយវីដេអូមេរៀនរលុយមេរៀនចំណេះដឹងផ្សេងៗគឺអ្នកនេះនឹងបានឃើញមុនគេតែម្ដងអូខេឥឡូវគឺខ្ញុំទៅប្រាប់ពីការចោះឈ្មោះបន្តិចសិនអញ្ចឹងសម្រាប់អ្នកដែលបានមើលវីដេអូនេះអ្នកនេះអាចមើល link បាន link download កម្មវិធីគឺខ្ញុំដាក់នៅខាងក្រោមវីដេអូ description អញ្ចឹងអ្នកនេះអាច click លើ link ហ្នឹងមកបាទអាច click លើ link ហ្នឹងមកអូខេអញ្ចឹងបញ្ជាក់ថាកម្មវិធី App Tnaot យើងនេះគឺវាដកលុយចូលមកកាន់វិញមកកណីវិញបាទអញ្ចឹងយើងដឹងហើយអ្នកដែលធ្លាប់ប្រើ App Tnaot កាលពីឆ្នាំទៅគឺដឹងហើយបាទគឺវាដកចូលមកកាន់វិញបាទអូខេអញ្ចឹងខ្ញុំនឹងប្រាប់ពីការចោះឈ្មោះអញ្ចឹងបន្តិចសិនអញ្ចឹងកាលពីឆ្នាំទៅអ្នកនេះបានចោះឈ្មោះប្រើកម្មវិធី App Tnaot ហើយអ្នកខ្លះក៏បានលុបវាចូលអីចឹងទៅដូចខ្ញុំក៏បានលុបដែរបាទឥឡូវខ្ញុំទើបតែ download មកសារថ្មីឡើងវិញទេបាទអញ្ចឹងគឺអ្នកនេះអាចចោះឈ្មោះជាមួយនឹងលេខទូរស័ព្ទថ្មីបាទលេខទូរស័ព្ទថ្មីបានព្រោះអីវាអត់ជាប់ជាមួយលេខទូរស័ព្ទចាស់វាអត់មាន security ចាប់យើងទេយើងប្រើលេខទូរស័ព្ទថ្មីដើម្បីចោះឈ្មោះទៅបាទឥឡូវខ្ញុំទៅបង្ហាញពីការចោះឈ្មោះថាយើងត្រូវបំពេញអីខ្លះបាទអូខេបាទអូខេអញ្ចឹងនៅពេលដែលអ្នកនេះចុចតាម link ដែលខ្ញុំដាក់ឲ្យនៅខាងក្រោមវីដេអូ description ហ្នឹងមកអ្នកនេះនឹងមកដល់ dashboard បែបនេះហើយបាទហើយត្រង់នេះតម្រូវឲ្យអ្នកនេះបំពេញលេខទូរស័ព្ទរបស់អ្នកនេះចូលដើម្បីចោះឈ្មោះមួយវាណាយើងវាយលេខទូរស័ព្ទយើងចូលអូខេបាទបន្ទាប់មកអ្នកនេះនឹងមកដល់កន្លែងបែបនេះហើយបន្ទាប់ពីយើងដាក់លេខទូរស័ព្ទយើងចូលបាញ់ណាអូខេនេះកន្លែងនេះអ្នកនេះដាក់លេខទូរស័ព្ទចូលនៅក្នុងប្រអប់នេះហើយនេះប្រអប់នេះបាទជាស្រ័យគឺច្រឡំដែរវារលត់ទៅផ្ទាំងផ្សេងបាទហើយខ្ញុំសូមឲ្យមើលសារថ្មីបាទនេះដូចជាប្រអប់នេះគឺយើងត្រូវបំពេញលេខទូរស័ព្ទផងយើងនឹងចូលបាទពេញលេខទូរស័ព្ទវាចូលមកនៅពេលដែលអ្នកនេះចុចតាម link ខ្ញុំនោះមកដល់កន្លែងហ្នឹងហើយបន្ទាប់មកអ្នកនេះដាក់លេខទូរស័ព្ទហើយអ្នកនេះចុចលើពាក្យទទួលឥឡូវនេះបាទយើងចុចលើហ្នឹងមកបាទបន្ទាប់មកវាមកដល់ផ្ទាំងបែបនេះអូខេផ្ទាំងបែបនេះបន្ទាប់មកអ្នកនេះចុចលើពាក្យកន្លែង download នេះបាទដើម្បីទៅដំឡើងកម្មវិធី App Tnaot ហ្នឹងមកនៅលើទូរស័ព្ទដៃយើងអូខេបន្ទាប់ពីយើងចុចដំឡើងអ្នកនេះវានាំយើងទៅកាន់ Play Store ហើយបាទ Play Store ដើម្បីធ្វើការ install កម្មវិធីហ្នឹងអញ្ចឹងអ្នកនេះធ្វើការ download កម្មវិធីហ្នឹងមកបាទ download វាដាក់នៅក្នុងទូរស័ព្ទដៃបន្ទាប់មកអ្នកនេះធ្វើការដំឡើងវាមកបាទដំឡើងវាដាក់នៅទូរស័ព្ទដៃយើងមកបាទបន្ទាប់ពីយើងបើកកម្មវិធីហ្នឹងបន្ទាប់ពីវាពេញយើងបើកកម្មវិធីហ្នឹងហើយវាឲ្យយើងជំរើសយកភាសាបាទអញ្ចឹងអ្នកនេះចូលចិត្តប្រើអង់គ្លេសយើងរើសយកភាសាអង់គ្លេសហើយបើសិនជាយើងចូលចិត្តប្រើភាសាខ្មែរយើងចុចលើភាសាខ្មែរមកបាទអូខេបន្ទាប់មកគឺវាមកដល់ dashboard បែបនេះណាអូខេបន្ទាប់មកអ្នកនេះត្រូវចោះឈ្មោះកន្លែងនេះមកដាក់ភាសាទៀតមិនគឺយើងគ្រាន់តែដាក់លេខទូរស័ព្ទទេគឺយើងអត់បានចោះឈ្មោះទេបន្ទាប់មកយើងមកដល់កន្លែងនេះអ្នកនេះទៅ off ទៅខាងលើបាទអូខេខ្ញុំសូមប្ដូរ color បន្តិចសិនអូខេខ្ញុំរើសយក color រៀងស្អាតបន្តិចសិនបាទវាគួរអត់ស្ដាច់អូខេអញ្ចឹងអ្នកនេះមកកន្លែងខាងលើនេះបាទជានេះអ្នកនេះមើលកន្លែងបាទកន្លែងនេះអ្នកនេះមកកន្លែងរើសយកលេខទូរស័ព្ទនេះបាទអញ្ចឹងយើងselect លើរូបទូរស័ព្ទហ្នឹងមកដើម្បីចោះឈ្មោះមួយវាយើងអាចចោះឈ្មោះតាមរយៈ Facebook អីជាដើមតែសម្រាប់ខ្ញុំrecommend ឲ្យប្រើលេខទូរស័ព្ទយើងចុចលើរូបទូរស័ព្ទហ្នឹងមកបាទបន្ទាប់ពីយើងចុចលើរូបទូរស័ព្ទមកវាមកដល់ផ្ទាំង dashboard បែបនេះបន្ទាប់មកអ្នកនេះមកកន្លែងពាក្យថាមកដល់នេះអ្នកនេះរើសយកពាក្យថាចោះឈ្មោះណាគេចុចលើពាក្យចោះឈ្មោះអូខេបន្ទាប់មកវាមកដល់កន្លែងបែបនេះដើម្បីឲ្យយើងបំពេញព័ត៌មាននៃការចោះឈ្មោះផងយើងបាទ
អូខេអញ្ចឹងខាងលើនេះគឺយើងនៅស្រុកខ្មែរយើងនៅ Cambodia វាចាញ់ស្រុកខ្មែរស្រាប់ហើយចាញ់ Cambodia ហើយបន្ទាប់មកប្រអប់នេះគឺយើងត្រូវវាយលេខទូរស័ព្ទដែលយើងបានដាក់ចូលមកហ្នឹងចូលគឺជាលេខទូរស័ព្ទផងយើងដែលយើងអាចប្រើការបានសម្រាប់ទទួល SMS ណាអូខេបន្ទាប់មកអ្នកនាងឃើញលេខមួយអក្សរដែលអក្សររួមជាមួយលេខគេដាក់នៅក្នុងប្រអប់នេះបាទវាមានកាប់ឆាណាបន្ទាប់មកយើងអ្នកនាងយកអក្សរហ្នឹងវាយមកចូលនៅក្នុងប្រអប់នេះគឺជាការបំពេញកាប់ឆាបាទអូខេអញ្ចឹងបន្ទាប់មកអ្នកនាងនឹងឃើញកន្លែងនេះគេដាក់ថាបាទទូយក SMS អ្នកនាងចុចត្រង់នេះហើយអ្នកនាងចុចលេខកូដផងយើងចូលណាលើកពាក្យសម្ងាត់ផងយើងដែលជា password កម្មវិធីរបស់យើងចូលនៅក្នុងហ្នឹងបន្ទាប់មកអ្នកនាងចុចលើកន្លែងប្រអប់មួយត្រង់នេះបាទនេះប្រអប់មួយដែលគេដាក់នៅត្រង់នេះបាទដោយសារខ្ញុំបានចុចហើយខ្ញុំភ្លេចថតឲ្យមើលអ្នកនាងចុចលើប្រអប់មួយត្រង់នេះដើម្បីទទួលយក SMS ដែលក្រុមហ៊ុនផ្ញើមកឲ្យយើងគឺរយៈពេល1នាទីគេឲ្យយើងបំពេញ SMS ហ្នឹងចូលនៅក្នុងកន្លែងនេះបាទបំពេញ SMS ហ្នឹងចូលនេះ SMS ដែលគេផ្ញើមកឲ្យខ្ញុំនេះគឺមានលេខចំនួន6ខ្ទង់បាទអញ្ចឹងយើងបំពេញចូលនៅក្នុងប្រអប់នេះមកបាទនេះប្រអប់នេះគេបំពេញចូលក្នុងហ្នឹងមកបន្ទាប់ពីយើងបំពេញហើយយើងគ្រីសនៅក្នុងប្រអប់នេះមួយបាទហើយព័ត៌មាននៅក្នុងទាំងអស់ហ្នឹងបញ្ជាក់ថាអ្នកនេះត្រូវតែបំពេញវាហើយណាអូខេបន្ទាប់យើងគ្រីសហើយយើងចុចលើពាក្យកន្លែងថាចោះឈ្មោះបាទចោះឈ្មោះអូខេអញ្ចឹង SMS មិនហ្នឹងខ្ញុំសូមបញ្ជាក់បន្តទៀតដល់ពេលដែលយើងចុចនៅកន្លែងនេះគឺគេនឹងផ្ញើចូលមកកាន់លេខទូរស័ព្ទដែលយើងបានដាក់នេះហើយបាទលេខទូរស័ព្ទដែលយើងបានដាក់ចោះឈ្មោះមួយវានេះហើយអញ្ចឹងអ្នកនេះទៅយកលេខ SMS ដែលគេផ្ញើមកឲ្យយើងនឹងមកដាក់នៅក្នុងប្រអប់ហ្នឹងបាទប្រអប់មួយនេះតោះមកយើងអាចចុចលើពាក្យចោះឈ្មោះនេះបានបន្ទាប់មកគឺវាមកដល់ដាក់ស្បត់បែបនេះណាអូខេវាមកដល់វាដាក់ថាការចោះឈ្មោះបានជោគជ័យបន្ទាប់មកមកដល់កន្លែងនេះមួយទៀតបន្ទាប់មកអ្នកនេះត្រូវរើសយកពាក្យកន្លែងនេះគឺយើងត្រូវឡុកចូលទៅកាន់កម្មវិធីផងយើងដែលយើងបានចោះឈ្មោះមិញអូខេកន្លែងនេះគឺវាដាក់លេខទូរស័ព្ទដាក់តំបន់មកកម្ពុជាហើយកន្លែងនេះដាក់លេខទូរស័ព្ទដែលយើងបានចោះឈ្មោះមួយវាមិញបន្ទាប់មកកន្លែងនេះគឺជាពាក្យសម្ងាត់ដែលយើងបានបង្កើតមិញហ្នឹងឯងគឺជាលេខ password ដែលយើងបានបង្កើតមិញហ្នឹងគឺមិនមែនលេខ SMS ទេណាសូមបញ្ជាក់ឡើងវិញបាទនេះគឺលេខបាទពាក្យសម្ងាត់ដែលយើងបានបង្កើតខ្លួនឯងហើយយើងត្រូវចាំខ្លួនឯងហ្នឹងបាទយើងយកមកដាក់នៅក្នុងប្រអប់នេះអូខេគឺយើងយកមកដាក់នៅក្នុងប្រអប់នេះមកបាទនេះប្រអប់នេះបន្ទាប់ពីយើងដាក់ហើយយើងចុចលើពាក្យថាចូលទៅកាន់គណនីបាទគឺជាការសាច់តែម្ដងអូខេបាទបន្ទាប់មកវានឹងរត់ចូលមកកាន់គណនីឲ្យយើងហើយអូខេឥឡូវគឺយើងចូលទៅកាន់កម្មវិធីវិញម្ដងយើងមើលនៅទម្រង់កម្មវិធីដែលយើងអាចរកលុយជាមួយវាបានតាមរយៈអីខ្លះឥឡូវយើងចុចចូលមកកាន់កម្មវិធី App Tnaot នេះមកបាទយើងចូលមកកាន់ App Tnaot មកអូខេបាទអូខេអញ្ចឹងនេះគឺជាការចោះឈ្មោះហើយណាគឺខ្ញុំសូមចុចបញ្ចូលកម្មវិធីឥឡូវនៃការចោះឈ្មោះមិញគឺខ្ញុំបានប្រាប់ហើយអ្នកនេះនៅពេលដែលចុចចូលមកអ្នកនេះឃើញហើយនេះរង្វាន់គេដាក់ថារង្វាន់រហូតដល់ទៅ$10,000បាទមិនមែនតិចទេ$10,000ហើយកាលពីឆ្នាំទៅ App Tnaot ចំណាយលុយក៏មិនមែនតិចដែរខ្ទង់$10,000ដែរហ្នឹងបាទគឺម្នាក់ទទួលបានរាប់រយ$ពីការលេងជាមួយកម្មវិធីនេះដែលដកលុយចូលទៅកាន់វិញអីទៀតស្រួលមែនតើវិញ ABA បាទអូខេអញ្ចឹងឥឡូវខ្ញុំសូមខ្វាញ់សិនបាទខ្ញុំអត់ចូលមើលទេបាទហើយបន្ទាប់មកអ្នកនេះមកមើលកន្លែងរកលុយវាអ្នកនេះចូលមកកន្លែងនេះបាទអ្នកនេះចូលមកកន្លែងបាទរបស់ខ្ញុំនេះមកបាទយើងចូលមកកន្លែងរបស់ខ្ញុំបន្ទាប់មកអ្នកនេះឃើញព័ត៌មានផងយើងបាទនេះគឺជា account ដែលយើងបានធ្វើការចោះឈ្មោះមិញអូខេអញ្ចឹងនៅក្នុងនេះវាមាននៅកន្លែងដាក់ថារង្វាន់$10,000នេះអ្នកនេះចុចមើលត្រង់ហ្នឹងណាឥឡូវខ្ញុំសូមឲ្យចុចមើលត្រង់ហ្នឹងរង្វាន់$10,000ហ្នឹងសិនបាទអូខេយើងចុចលើហ្នឹងមើលថាវាមានអីខ្លះបាទអូខេនៅក្នុងនេះគឺអ្នកនេះបានឃើញហើយគឺនេះវាមានរយៈពេលប្រហែលនេះរយៈពេលលេងគឺចាប់ពីថ្ងៃទីបាទថ្ងៃទី11បាទថ្ងៃទី1បាទថ្ងៃទី1ខែ11រហូតថ្ងៃទី1ខែ11ឆ្នាំ2019រហូតដល់ថ្ងៃទីបាទនេះថ្ងៃទី11ខែ12បាទហ្នឹងហើយថ្ងៃទី11ខែ12គឺគេចប់កម្មវិធីដែលអាចគេបញ្ចប់ការរកលុយហ្នឹងហើយអញ្ចឹងអ្នកនេះគួរតែរស់រានឡើងទៅហើយអ្នកនេះអាចអស់មកក្រុមមកមើលអីផ្សេងដែលគេបានបង្ហាញនេះបាទកាក់ច្រើនកាក់អីមានច្រើនមែនតើបាទឥឡូវគឺកន្លែងហ្នឹងគឺខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងណាអូខេយើងទៅមើលនៅកន្លែងផ្សេងទៀតបាទកន្លែងផ្សេងទៀតថាយើងអាចរកលុយបានពីវាហ្នឹងតាមរយៈអីគេខ្លះអូខេអញ្ចឹងអ្នកនេះមកមើលនៅកន្លែងនេះបាទអ្នកនេះឃើញនៅខាងលើនេះវាមាន check in កាក់ check in បាទដូចឆ្នាំទៅដែរឆ្នាំទៅក៏មានប៊ូតុង check in បាទដើម្បីយើងទទួលយកកាក់បាទទុកដោទៅជាលុយសម្រាប់ដកចូលទៅកាន់វិញអញ្ចឹងនេះយើងចូលមកលេងកម្មវិធីនឹងថ្ងៃទី1យើងទទួលបាន10កាក់ថ្ងៃទី2យើងទទួលបាន10កាក់ដែរថ្ងៃទី3 20កាក់ថ្ងៃទី4យើងចូលមកថ្ងៃទី4 20កាក់ដែរបាទថ្ងៃទី5ក៏20ថ្ងៃទី6 20ថ្ងៃទី7ក៏គឺថ្ងៃទី7គឺយើងទទួលបាន50កាក់បាទអញ្ចឹងដើម្បីទទួលបានកាក់ហ្នឹងអ្នកនេះត្រូវចុចកន្លែងដែលខ្ញុំដាក់រូបកដោដែលអាចចុចចូលមកបន្ទាប់មកយើងចុចលើពាក្យថា check in បានកាក់យើងចុចលើហ្នឹងមកបាទអូខេនេះគឺយើងទទួលបាន10កាក់បាទ10កាក់ពីកម្មវិធី App Tnaot បាទអញ្ចឹងយើងត្រូវសំកាក់ដើម្បីដូរទៅជាលុយជារៀងរាល់ថ្ងៃ App Tnaot នឹងធ្វើការដូរកាក់នឹងជាលុយទៅជាលុយឲ្យយើងនៅពីលៀងម៉ោង12យប់បាទវានឹងដូរកាក់នឹងជាលុយឲ្យយើងហើយយើងក៏អាចយកលុយផងយើងទៅបញ្ចូលកាតទូរស័ព្ទបានដែរបាទអូខេវាពិតជាលយមែនតើបាទឥឡូវគឺយើងចូលទៅមើលនៅកន្លែងផ្សេងទៀតឥឡូវយើងចុចមកកន្លែងនេះបាទយើងចុចមកកន្លែងនេះទៀតបាទនេះទទួលយកកាក់នេះ
យើងអាចថាកន្លែងណាដែលយើងអាចរកកាក់បានខ្លះបាទអូខេយើងចុចមើលថងហ្នឹងមកបាទអូខេយើងមើលកន្លែងនេះហើយយើងកន្លែងនេះគឺយើងមើលនេះបន្ថែមមិត្តភ័ក្តិ3នាក់បាទក្នុងម្នាក់យើងទទួលបាន200កាក់អូខេនេះគឺដាក់ថាចូលទៅបំពេញបាទនេះគេដាក់ថា cam chat មិត្តភ័ក្តិទាំង3នាក់នេះអាចទទួលបាន200កាក់កំណត់បាទយើងអាចចូលមកដំឡើងអីគេទៅ cam chat នេះឥឡូវគឺអាហ្នឹងគឺខ្ញុំអត់សូវទាន់យល់ទេបាទចាំមកវីដេអូក្រោយគឺខ្ញុំនឹងបញ្យល់បន្ថែមទៅមួយ cam chat នេះខ្ញុំសូមសិក្សាស្វែងយល់ពីវាបន្តិចសិនដោយសារខ្ញុំទើបតែចោះឈ្មោះមិញដែរខ្ញុំអត់ទាន់ស្វែងយល់ច្បាស់ពីវាអញ្ចឹងយើងមក check in យកកាក់យកអីសិនមកបាទអូខេហើយវាមានកន្លែងបាទបញ្ចេញផ្នែកផ្គត់ផ្គង់ទឹកក្នុង cam KC នេះទៀតបាទឥឡូវគឺខ្ញុំអត់ទាន់យល់ទេនៅចំណុចហ្នឹងគឺខ្ញុំអត់សូវទាន់យល់ទេគ្រាន់តែខ្ញុំដឹងថានេះគឺកាក់ដែលខ្ញុំទទួលបានមិញនេះគឺ10កាក់បាទ10កាក់បាទនេះកាក់ដែលយើងបានទទួលបានមិញគឺ10កាក់អូខេអញ្ចឹងយើងទៅមើលនៅកន្លែងផ្សេងទៀតថាកន្លែងណាដែលយើងអាចរកលុយជាមួយកម្មវិធីនេះបានទៀតបាទឥឡូវយើងចូលមកកន្លែងនេះទៀតបាទនេះគឺកន្លែងបាទនេះកម្មវិធីបំពេញបំផុតយើងចុចមើលលើហ្នឹងវាមានអីគេខ្លះទៀតបាទអូខេអញ្ចឹងយើងចុចលើហ្នឹងមើលទៀតណាបាទអូខេនេះគឺវាមានតកតមួយចំណុចផ្សេងដែលអ្នកនេះអាចចូលមកអាននៅខ្លួនឯងបានគឺវាច្រើនមែនតើអញ្ចឹងអ្នកនេះអាចចូលមកអានមកវាមាន promotion អីផ្សេងនៅលើ app ហ្នឹងបាទអូខេអញ្ចឹងអ្នកនេះអាចចូលមកសិក្សាស្វែងយល់ពីវាបន្ថែមបានហើយនេះគ្រាន់តែជាការ review ផងខ្ញុំទេបើសិនជាអ្នកនេះអត់យល់អាចចោះឈ្មោះហើយចូលមកស្វែងយល់បន្ថែមឬមួយក៏អាច comment នៅក្រោមវីដេអូផងខ្ញុំហើយដល់ពេលនេះគឺខ្ញុំទើបនឹងចោះឈ្មោះអញ្ចឹងខ្ញុំត្រូវការពេលវេលាសិក្សាស្វែងយល់ពីវាបាទអូខេអញ្ចឹងកន្លែងនេះទៀតបាទវាមានកន្លែងនេះអ្នកនេះមានកន្លែងកាក់មាសទ្វេដងនេះគឺយើងចូលមកថងហ្នឹងមកបាទវាមានឲ្យយើងលេងហ្គេមក្នុងហ្នឹងគឺយើងលេងហ្គេមបង្វិលកងអីគេទេនេះឥឡូវយើងអាចចាំឲ្យវាបើកសិនបាទនេះគឺកងនេះគឺយើងអាចលេងហ្គេមបង្វិលបានបាទនេះគឺយើងចុចបង្វិលទៅនេះយើងអាចយកកាក់ផិនយើងមកលេងនៅថងនេះបាទយកកាក់ផិនយើងមកលេងអូខេយើងអាចលេងចាប់ពី20កាក់ឡើងបាទរហូតដល់100កាក់បាទអូខេអញ្ចឹងនៅពេលដែលយើងបង្វិលវាអាចនឹងបានកាក់យើងដាក់កាក់នឹងយកមកលេងមួយគេដូចលបាយអញ្ចឹងណាយើងយកកាក់យើងមកលេងដាក់20កាក់ហ្នឹងយើងនឹងបង្វិលទៅបើយើងប៉ះចំគុណ8គុណ3គុណ2អីទៅយើងមិនគ្រប់ទឹកបាទគឺច្រើនមែនតើអូខេអញ្ចឹងអ្នកសង្គមតែអ្នកនេះនឹងយល់ហើយមួយទៀតនៅកន្លែងនេះគឺកន្លែងមួយនេះបាទនេះចាប់កាក់មាសនេះបាទចាំមកចាប់កាក់មាសនេះគឺឈ្នះរង្វាន់ធំមែនតើបាទមានដូចជាបាទនេះតួកូនបាសមានដូចជាបាទនេះគឺវាមានដូចជាកូនបាសមានដូចជាលុយ$1មានដូចជាកាក់400កាក់បាទនេះគឺអរគុណអត់បានទេហើយនេះគឺ iPhone បាទ iPhone 11 Pro អ្នកនេះបាទមិនមែនធម្មតាណា iPhone 11 Pro ហើយនេះគឺកាក់200កាក់បាទនេះ$1ដែរអញ្ចឹងបើសិនជាយើងចុចបង្វិលហ្នឹងទៅយើងចុចបង្វិលយើងចុចលើហ្នឹងមកបាទចុះវាត្រូវចំណាយកាក់យើងគឺ200កាក់បាទទើបយើងអាចចុចបង្វិលបានអូខេអញ្ចឹងកន្លែងយើងចូលមកមើលរង្វាន់នេះវាមានអីគេខ្លះដែរឥឡូវយើងចុចចូលមកបាទអត់មានអីទេកន្លែងនេះគឺយើងអត់ដែលបានបង្វិលបានទេបាទអូខេអញ្ចឹងមួយទៀតខ្ញុំចង់ឲ្យអ្នកនេះណែនាំមិត្តភ័ក្តិបាទយើងណែនាំមិត្តភ័ក្តិណាអូខេណែនាំមិត្តភ័ក្តិដើម្បីទទួលបានបាទបានកាក់កាន់តែច្រើនឬមួយក៏បានលុយពីកម្មវិធី App Tnaot ហ្នឹងបាទអញ្ចឹងយើងត្រូវចូលមកណែនាំមិត្តភ័ក្តិនៅចំណុចណាឥឡូវគឺយើងមើលកន្លែងនេះបាទយើងចូលមកកន្លែងនេះយើងចុចលើហ្នឹងមក100000នេះមកបាទយើងចុចលើកន្លែងរូប100000នេះមកបាទអូខេនេះរូប100000នេះបាទយើងចុចលើហ្នឹងមកអូខេហើយបន្តមកយើងត្រូវណែនាំមិត្តភ័ក្តិបាទយើងត្រូវណែនាំមិត្តភ័ក្តិនេះគេដាក់ថាណែនាំមិត្តម្នាក់នឹងទទួលបានរង្វាន់ខ្ញុំអត់ដឹងថាបានប្រហែលទេបាទខ្ញុំអត់ដឹងដូចគ្នាអញ្ចឹងគឺជាការលើកដំបូងផងខ្ញុំដែលខ្ញុំបានចោះឈ្មោះមិនដឹងថាលើកនេះវាដូចទៅនឹងឆ្នាំទៅដែរឬអត់ទេអញ្ចឹងឆ្នាំទៅក្រុងម្នាក់យើងបាន$1អ្នកនេះមិនតិចទេណាអ្នកមួយបាន$តែខ្ញុំមិនដឹងថាឆ្នាំនេះយើងបានអីទេក្នុងម្នាក់បាទខ្ញុំគ្រាន់តែដឹងថាកម្មវិធីនោះគឺបើកឲ្យរលុយវិញហើយមានការ check in យកកាក់យកអីអញ្ចឹងគឺវាចិត្តជាអស្ចារ្យមែនតើហើយចង់បញ្ជាក់ថាកម្មវិធីនេះគឺកម្មវិធីខ្មែរលើងហើយខ្មែរយើងហើយអត់បោកប្រាស់ទេគឺដកលុយបានពិតប្រាកដអូខេបន្តមកអ្នកនេះអាចចូលមកកន្លែងនេះបាទចុចបើកឥឡូវចុចបើកអីគេនេះគេអាចចុចបើកអីគេយើងចុចបើកសាកមើលមានអីគេខ្លះបាទអូខេគឺខ្ញុំទទួលរហូតទៅបានរហូតទៅដល់នេះអូសំសិនសតមួយសិនបាទបានរហូតទៅដល់19សេនអ្នកនេះបាទចុចបើកទៅបាន19សេនមិនមែនធម្មតាណាបាទនេះចុចបើកទៅបានរង្វាន់រហូតទៅដល់19សេនបាទអញ្ចឹង50សេនគឺយើងអាចដកបានហើយបាទអូខេអញ្ចឹងយើងចុចយល់ព្រមមកអូខេអូខ្ញុំបានរហូតទៅដល់19សេនសមាជិកមែនតើ50សេនគឺយើងអាចដកបានហើយបាទថ្ងៃនេះគឺអ្នកផ្ញើបាន$111ដកលុយអូខេចឹងគឺ24ម៉ោងវាឲ្យយើងចូលមកចុចបើកនៅត្រង់នេះម្ដងយើងអាចបើកបាន4ដងនេះនៅសល់3ដងទៀតបាទអូខេអញ្ចឹងយើងអាចសន្សំគេដាក់នេះយើងអាចសន្សំនៅត្រង់នេះគឺយើងអាចសន្សំបាន50សេនយើងនឹងអាចដកលុយបានអូខេអញ្ចឹងសង្ឃឹមថានឹងយល់បាទ
ok hai nhầm trong phe này như bị can này nó một phe lên như cam thì app nó như này thì ai cho một lại phe thằng này nó như ai share về từ can Facebook này nhưng chạy share nó chạy lừa rụp ở Facebook nó nhưng share về từ can Facebook phân dương mà ok hay là mấy ban link như thế này nó một phe này ta dương thời thua mạch mà nhầm phép chân dương chạy cho một can Facebook nhưng thua cả chạy share với mất bà dương chạy pho nữa thằng đi mất ok bà dân chạy pho mó là cứ nó về để dân chạy pho hỏi dân thời copy link nó nơi lại nè bà lấy cứ giờ nhom ở nhom trop pho vì ấy là nhom cho tất cả Facebook phân nhóm hay nhom nâng bật chặt thời dân copy link để bây giờ từ nay nom nữa một phe nào mà bà chứ dân cho một cái account Facebook phân dân mó hay dân một mơ ca pho phân dân thì dân man xe mình đi cứ cầm thì App Tnaot cho dân thuộc cả chạy lươn năng máu bà chứ thuộc cả chạy lươn năng máu ok bà hồi nhon trăm mà flash bà ní cứ chia ní phân giới mà ní phân giới một tấm máu dân trong ban link như từ này nó một phe này đi chạy lươn biệt trai bay khẩn lơ đi bà nhưng chạy lươn trai bay năng máu ok rồi dân chạy lươn trai bay này đi cho phía ta copy link lại năng để dân ai copy link cho từ này nó một phe bàn ok dân copy tới rồi cái dân trong send link nữa tất cả nào messenger bà rồi một cái browser thấy cái nhà này ai thua ban tam chất mà nó cứ chia về thi sang này cái này nó một phe ok chẳng ở video này cứ nhóm một do tập năng tế hay tại tàu 10k và do phân nhóm bà xanh chưa miên cho này na có đưa mười miên cho này na mình lỏ đưa 10k vậy phân nhóm ra uống có xong mà chia sẻ vong hay tại tàu 10k thì App Tnaot nó về để nhóm miên lươi để thử đó nhưng mà thua video update mà video update vì cả đọ lươi trên video tem đòn là cứ tầm bạn đọc 4 sen đấy nhạc clip ok bà lấy cứ đi bị chạy mà tiền hay là dương cho mất cứ bị chạy nhà này bị chạy ai dương mới nè thà đồng bọn là thành đó là động mơ được là bà nó nhập xong khoai xanh má ok chẳng nè như anh vô ban class thấy tại tàu 10k bây giờ phân nhóm thì nhóm vậy chẳng bà hay cái lại tại tàu 10k phân như để cả dương hồ ban mà nhé nè ok cả để dương rô ban thì vía dương anh chạy riêng rô mang đọc pi giúp viên đừng thua các đô cả nó thì chỉ lùi ở dưới nơi lại này ba nhân lại này chẳng dương ai cho một căn bọc lùi phân dương đi của ban đây nè có bọc lùi ní 70 thực lùi phân dân tại dương rô banประมาณ 2 vậy chứ nè ok hay phải chạm cả vì đừng có đo ai dương nơi dạ phế cứ mang đọc pi giúp vì đừng thua cả đo ai dương thuần anh ô tô tam đòn thì mình chăm bạch bộ đo ai thế ok đi lại cảm như dưỡng cứ nhầm tụi bạn đọc thế này việc tập anh đọc thì trong là được dương ban cảm bị chết cứ dương đừng ai đo ở viên đừng đo tại chưa lui ai dương nơi dạ phế mang đọc pi giúp tụi nó dương khơi thực lui dương nơi thuần cho nó chọn đi hay ok chẳng kẹt tao 10 video đọ lưới cứ nhầm lần thưa video bằng 2 nơi pe coi bà xem đẹp video đấy cứ mau phải chặt tập năng tế hay thành công ta dương này anh rô ban thì kèm thì App Tnaot đã biết tương đương promotion thay đi thì ok ok một bái chụp hình là video